អញ្ចឹងសួស្តីលោកគ្រូចាថ្ងៃនេះយើងជួបគ្នាទៀតហើយបាទចាហើយថ្ងៃនេះខ្ញុំមានចាពិសោធន៍ថ្មីមួយទៀតចាតាក់ទងទៅនឹងការលូតលាស់របស់បាក់តេរីបាទអញ្ចឹងលោកគ្រូអាចឆ្លើយបានទេថាតើបាក់តេរីនឹងអាចលូតលាស់បានយ៉ាងដូចម្ដេចបើសិនជាតាមខ្ញុំគិតបាក់តេរីវាអាចលូតលាស់បានតើតើវាមានលក្ខខណ្ឌប្រកបចាមានលក្ខខណ្ឌប្រកបចាលក្ខខណ្ឌអីខ្លះទៅលោកគ្រូដូចជាតាក់ទងទៅនឹងចំណីអាហារចាចំណីអាហារពន្លឺចាពន្លឺបាទឬក៏សំណើមចាអញ្ចឹងហេតុអីបានជាលោកគ្រូគិតអញ្ចឹងបាទបានជាខ្ញុំគិតអញ្ចឹងព្រោះតាមដែលខ្ញុំសង្កេតជាក់ស្ដែងគឺប្រសិនបើយើងទុកបាយឬក៏សម្លចោលបាទរយៈពេលមួយរយៈនេះគឺបាយនិងសម្លនោះទៅជាផ្អោមចាទៅជាផ្អោមអញ្ចឹងខ្ញុំគិតថាការផ្អោមបបាយសម្លហ្នឹងគឺដោយសារការលូតលាស់របស់បាក់តេរីនៅលើបាយនិងសម្លហ្នឹងចាចាចុះអាភាពផ្អោមហ្នឹងតើលោកគ្រូគិតថាវាមានលក្ខណៈយ៉ាងម៉េចបានលោកគ្រូហ៊ានថាវាផ្អោមអផ្អោមហ្នឹងគឺដោយសារនៅពេលណាដែលខ្ញុំហិតទៅលើបាយឬក៏សម្លហ្នឹងទៅគឺមានធំក្លិនជូរហើយនឹងឈួលចាចាធំក្លិនជូរហើយនឹងឈួលបាទចាអញ្ចឹងថ្ងៃនេះចាយើងនឹងពិសោធន៍មើលថាតើមកចឋានទាំងអស់ហ្នឹងអាចជួយឲ្យបាក់តេរីលូតលាស់មែនដែរឬទេចាអញ្ចឹងយើងមានសម្ភារៈដូចជាចាមើមការ៉ុតនេះដែលយើងចិតចាជាចំណិតហើយស្រាច់ចាយើងមានកូនចានចាចានជ័រនេះចំនួន10ចាប៉ុន្តែឥឡូវគឺយើងចាយក5មកធ្វើសិនបាទចាយើងមានស្ករចាយើងមានអំបិលចាយើងមានម្សៅសាប៊ូចានឹងយើងមានទឹកធម្មតាចាអញ្ចឹងចំពោះដំណើរការវិញចាទី1ហ្នឹងគឺចាចានទី1នេះគឺលោកគ្រូចាលាយទឹកជាមួយនឹងស្ករនេះឲ្យវាឆ្អែតចាទី2គឺចាលាយទឹកជាមួយនឹងអំបិលដូចគ្នាចាឲ្យឆ្អែតដូចគ្នាចាទី3ចាគឺលោកគ្រូលាយទឹកជាមួយនឹងសាប៊ូចាដាក់សាប៊ូមួយស្លាបព្រាចូលទៅក្នុងទឹកហ្នឹងចារួចលោកគ្រូកោវាទៅចាទី4គឺលោកគ្រូដាក់តែទឹកទទេទេចាហើយទី5នេះគឺលោកគ្រូដាក់តែការ៉ុតទទេទេបាទចាហើយចំពោះចាចានទី1ទី2ទី3និងទី5នេះគឺលោកគ្រូដាក់ការ៉ុតចំនួន4ដុំចា4ដុំចាចាលោកគ្រូចង់ដាក់ប៉ុន្មានក៏បានដែរប៉ុន្តែពេលនេះគឺយើងដាក់4ដុំបាទចាតែអញ្ចឹងរួចហើយលោកគ្រូយកចានទាំង5ហ្នឹងទៅដាក់កន្លែងដែលមានពន្លឺបាទចាហើយចំពោះចាន5ផ្សេងទៀតគឺលោកគ្រូធ្វើដំណើរការដូចគ្នាប៉ុន្តែចាន5ទាំង5នេះគឺដាក់នៅកន្លែងដែលគ្មានពន្លឺបាទចារួចហើយមួយថ្ងៃក្រោយមកលោកគ្រូសង្កេតបាទចាសង្កេតពីលក្ខណៈរបស់ចានទាំង10ហ្នឹងហើយលោកគ្រូក៏ត្រាតុកចាបន្ទាប់មកទៀតគឺចាថ្ងៃទី3ចារំលងពីថ្ងៃក្រោយទៀតចាថ្ងៃទី3សង្កេតម្ដងទៀតចាហើយថ្ងៃទី5សង្កេតម្ដងទៀតចាហើយនៅថ្ងៃទី7សង្កេតម្ដងទៀតចាធ្វើដូចគ្នាចំពោះការសង្កេតម្ដងហ្នឹងគឺលោកគ្រូត្រូវកត់ត្រាពីលក្ខណៈរបស់មជ្ឈដ្ឋានទាំង10ហ្នឹងបាទអញ្ចឹងលោកគ្រូតន់ពីដំណើរការខ្ញុំចង់សួរបញ្ជាក់អ្នកគ្រូតកតងការសង្កេតហ្នឹងយើងសង្កេតទៅលើអីខ្លះដែរចាអញ្ចឹងចាចំពោះមជ្ឈដ្ឋានទាំង10ចានហ្នឹងគឺលោកគ្រូសង្កេតទៅលើចាទឹកទៅលើការ៉ុតបាទចាហើយនឹងក្លិនរបស់វាបា
ចាអញ្ចឹងអត់មានបញ្ហាទេលោកគ្រូបាទបាទចាអញ្ចឹងលោកគ្រូអាចចាប់ផ្ដើមដំណើរការអញ្ចឹងដំបូងយើងដាក់ទឹកចាលាយបាទលាយចាសូលូសិនទឹកហ្នឹងយើងកំណត់អត់ចាទឹកហ្នឹងគឺយើងធ្វើម៉េចឲ្យយើងពេលដែលយើងដាក់ការ៉ុតចូលទៅគឺវាអាចលេចការ៉ុតបានអូហើយស្មើគ្នាចាចាស្មើគ្នាចាចាចានឹងកែទី4ចាចានទី4យើងដាក់ទឹកដែរចាចាបន្តមកទៀតចាយើងលាយចាចានទី1គឺយើងលាយអីគេលោកគ្រូលាយស្ករចាលាយសូលូសិនស្ករបានអ្នកគ្រូចាធ្វើម៉េចឲ្យសូលូសិនហ្នឹងវាឆ្អែតចាមេថាពេលលោកគ្រូកោស្ករជាមួយនឹងទឹកហ្នឹងធ្វើម៉េចឲ្យស្ករលែងរលាយអញ្ចឹងគឺយើងហៅថាឆ្អែតចាតមកកៅទី2ចាដាក់អំបិលចាចានទី2គឺយើងចាលាយសូលូសិនអំបិលយើងធ្វើដូចគ្នាហ្នឹងអានេះគ្រូឲ្យចាចាធ្វើឲ្យសូលូសិនហ្នឹងឆ្អែតដូចគ្នាបាទចាចានទី3យើងធ្វើម៉េច3ដាក់សាប៊ូចាដាក់ម៉ានគ្រូចាមួយស្លាបព្រាកាហ្វេបាទតាមទៀតខ្ញុំដាក់ការ៉ុតចាចា4ដុំហ្នឹងគ្រូចាចាហើយនឹងចានទី5ចាចាបាទចាបន្តមកទៀតយើងធ្វើមកទៀតអញ្ចឹងយើងនឹងយកទៅដាក់នៅកន្លែងដែលមានពន្លឺចាអញ្ចឹងគ្រូយើងដាក់ចំហអញ្ចឹងយើងអត់ខ្លាចសัตว์អីចូលមកស៊ីគ្រូចាគ្រូសួរបានល្អណាស់ចាអញ្ចឹងដើម្បីការពារចាកុំឲ្យសัตว์ល្អិតផ្សេងផ្សេងនឹងចាស៊ីមកចិត្តការ៉ុតដែលយើងបានត្រាំក្នុងមកចិត្តឋាននឹងអស់តែយើងអាចប្រើគម្របអូយើងប្រើគម្របចាអាចប្រើគម្របក្របចាក្របទៅលើចានទាំងក្របលើចានទាំង5ចាចាបាទចាអញ្ចឹងរួចហើយចាលោកគ្រូអាចចាយកមកចាក់ទៅកន្លែងដែលមានពន្លឺចាចាបាទចាអញ្ចឹងទីតាំងដែលល្អគឺយើងយកមកចាត់ឋានទាំង5ហ្នឹងមកដាក់នៅក្បែរក្បែរមាត់បង្អួចចាបាទអញ្ចឹងនេះគឺជាទីតាំង
ចាទី2គឺយើងដាក់ចានចាន5ផ្សេងទៀតចាអញ្ចឹងខ្ញុំដាក់ចូលណាគ្រូចាចាចាអញ្ចឹងដើម្បីចាកុំអោយវាត្រូវពន្លឺគឺយើងចាធ្វើមិនទៅដើម្បីកុំអោយចាននឹង5នឹងចាមិនត្រូវពន្លឺអញ្ចឹងយើងបើកព្រីចាចាបាទចាអញ្ចឹងយើងរងចាំចាមួយថ្ងៃចាបន្តទៀតយើងនឹងសង្កេតទាំងអស់គ្នាបាទចាអញ្ចឹងយើងដល់កំណត់ថ្ងៃទី1ចាយើងត្រូវសង្កេតទាំងអស់គ្នាចាអញ្ចឹងលោកគ្រូអាចចាសង្កេតមើលអញ្ចឹងខ្ញុំសង្កេតម្ដងមួយចាប់ផ្ដើមយកមកខ្ញុំយកចានទី1ចាអញ្ចឹងយើងសង្កេតទៅលើអីខ្លះណាគ្រូចាយើងសង្កេតទៅលើមើមចាការ៉ុតហ្នឹងចាលក្ខណៈរបស់វាចាយើងមើលទៅលើទឹកហើយនឹងក្លិនចាក្លិនរបស់ចាមានអីប្រែប្រួលទេលោកគ្រូដូចជាអត់តន់មានអីប្រែប្រួលទេលោកគ្រូក្លិនដូចនៅក្លិនការ៉ុតតតាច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 ឹងខ្ញុំកត់ត្រាចាចាលោកគ្រូបានលទ្ធផលថាម៉េចលោកគ្រូកត់ចាអញ្ចឹងមកចឹងខ្ញុំមើលចាបន្តទៀតបាទចានទី2ដូចជាអត់ដែរណាគ្រូចាចាគ្រាន់តែការ៉ុតតែយើងស្វិតជើងមុនបន្តិចចាបាទក្លិនដូចអត់មាននេះចានទី3នេះធំក្លិនសាប៊ូចាបាទហើយការ៉ុតដូចជារៀងស្វិតតិចចឹងមើលចានទី4ចាបាននេះទឹកធម្មតាដូចជាដដែលអត់មានអីបាទមើលចានទី5អញ្ចឹងចាននេះយើងដាក់ការ៉ុតធម្មតាបាទធំក្លិនការ៉ុតហើយការ៉ុតហ្នឹងដូចជារៀងស្វិតតិចចាចាអញ្ចឹងបានហើយយើងបន្តទៅសង្កេត
ចាមជ្ឈដ្ឋាន5ទៀតដែលយើងដាក់នៅកន្លែងដែលមានពន្លឺនោះចឹងនេះយើងបិទចាចាចាបិទវាវិញចាអញ្ចឹងយើងមកសង្កេតចាមជ្ឈដ្ឋានដែលយើងដាក់នៅចាទីតាំងដែលមានពន្លឺម្ដងបាទបាទចឹងលោកគ្រូអាចចាប់ផ្ដើមបាទចាប់ផ្ដើមសង្កេតអញ្ចឹងយើងសង្កេតដូចមជ្ឈដ្ឋានអត់មានពន្លឺដែរចាចាចាលក្ខណៈរបស់ករត់លក្ខណៈរបស់ទឹកហើយនឹងក្លិនអញ្ចឹងចាចាលក្ខណៈរបស់ករត់ទឹកដូចជាអត់មានអីប្រែប្រួលដូចជាមជ្ឈដ្ឋានដែលគ្មានពន្លឺដែរចាចាចាដូចគ្នាបាទក្លិនក៏ដូចជាអត់មានចឹងខ្ញុំមើលចានទី2ចាក្លិនដូចជាបាននៅតដែលក្លិនករត់ដែរហើយករត់ដូចជាបារៀងស្វិតជាងមុនបន្តិចចាចាបាទចានទី3យើងដាក់សាប៊ូបារៀងទុំក្លិនសាប៊ូចាហើយករត់ហ្នឹងរៀងស្វិតចាចាបាទចានទី4នេះយើងដាក់ទៅទឹកអញ្ចឹងចាទឹកធម្មតាបាទតដែលអត់មានអីប្រែប្រួលចាចាចានទី5ករត់ទឹកទេបាទធំក្លិនករត់តដែលហើយនឹងករត់ហ្នឹងយើងស្វិតជាងមុនចាបាទចាអញ្ចឹងសម្រាប់ថ្ងៃទី1គឺយើងចាបានសង្កេតអស់ហើយចាអញ្ចឹងលោកគ្រូចាំសង្កេតថ្ងៃទី3ថ្ងៃទី5និងថ្ងៃទី7ចាធ្វើដូចគ្នានេះម្ដងទៀតបាទបាទចាចាចាអញ្ចឹងបន្ទាប់ពីការសង្កេតចា4ដងរួចមកហើយដែលមានថ្ងៃទី1ថ្ងៃទី3ថ្ងៃទី5និងថ្ងៃទី7ហ្នឹងតើលោកគ្រូអាចសរុបលទ្ធផលបានទេថាក្នុងចំណោមចានទាំង10ហ្នឹងតើចានមួយណាដែលបាក់តេរីហ្នឹងលូតលាស់បានល្អជាងគេលោកគ្រូបាទអញ្ចឹងតាមរយៈលទ្ធផលដែលខ្ញុំបានកត់ទាំង4ដងបាទគឺថ្ងៃទី1ថ្ងៃទី3ថ្ងៃទី5និងថ្ងៃទី7ចាបាទឃើញថាមានការប្រែប្រួលខុសៗគ្នាហើយរហូតមកដល់ថ្ងៃទី7នេះតាមរយៈនៃការសង្កេតរបស់ខ្ញុំឃើញថាចានទី1ដែលយើងដាក់នៅក្រោមពន្លឺថ្ងៃគឺវាមានការលូតលាស់របស់បាក់តេរីហ្នឹងល្អជាងគេចាចាបាទហេតុអីបានលោកគ្រូថាចានហ្នឹងវាមានការលូតលាស់បាក់តេរីល្អជាងគេបាទដោយសារតែខ្ញុំនៅពេលដែលហាត់ក្លិនគឺវាមានក្លិនឈួលហើយនឹងក្លិនជូរបាទបញ្ជាក់ថាមានវត្តមានបាក់តេរីនឹងច្រើនចាចាចាអញ្ចឹងក្រោយពីការសង្កេតចាតើលោកគ្រូអាចបកស្រាយបានទេថាតើមកចាត់ឋានបែបណាដែលធ្វើឲ្យបាក់តេរីនឹងលូតលាស់បានល្អបាទអញ្ចឹងតាមរយៈការសង្កេត
រយៈពេល4ដងបាទខ្ញុំអាចសន្និដ្ឋានបានថាមជ្ឈដ្ឋានដែលបាក់តេរីលូតលាស់បានល្អគឺជាមជ្ឈដ្ឋានដែលមានអាហារគ្រប់គ្រាន់ចាបាទមានសំណើមចាសំណើមគ្រប់គ្រាន់បាទហើយនឹងមានពន្លឺគ្រប់គ្រាន់មួយទៀតចាទទួលបានពន្លឺគ្រប់គ្រាន់ទៀតបាទដោយសារប្រសិនចានទី1ដូចគ្នាយើងប្រៀបធៀបទៅកន្លែងដែលយើងដាក់នៅក្នុងទីងងឹតបាទអត់មានពន្លឺព្រះអាទិត្យយើងឃើញថាអត់ស្ូវមានការលូតលាស់ហើយចាចាបាទបាទវាមានការលូតលាស់ដែរប៉ុន្តែតិចជាងបាទតិចជាងកន្លែងដែលយើងដាក់នៅក្រោមពន្លឺព្រះអាទិត្យចាចាចុះចំពោះចានដល់តៃទៀតហើយចំពោះចានទី2ដែលយើងដាក់មជ្ឈដ្ឋានបាទដែលយើងប្រើអំបិលក៏មានការលូតលាស់ដែរចំពោះនៅក្រោមពន្លឺថ្ងៃប៉ុន្តែលូតលាស់បានតិចចាតិចជាងចានទី1ទេបាទតិចជាងចានទី1ហើយចំពោះចានទី3ដែលយើងប្រើសាប៊ូគឺអត់មានការលូតលាស់ទេចាចាបាទចំពោះចានទី4ក៏អត់មានការលូតលាស់ដែរចាចាចំពោះចានទី5ដែលយើងដាក់តែការ៉ុតគឺមានការលូតលាស់តិចតួចបំផុតចាបាទចាចាហើយចំពោះមជ្ឈដ្ឋានដែលយើងដាក់នៅក្នុងទីងឹតដែលมันមានពន្លឺព្រះអាទិត្យការលូតលាស់របស់បាក់តេរីគឺទាបជាងខាងមជ្ឈដ្ឋានដែលយើងដាក់នៅក្រោមពន្លឺព្រះចាអញ្ចឹងយើងអាចសន្និដ្ឋានបានថាចាបាក់តេរីអាចលូតលាស់បានល្អនៅក្នុងមជ្ឈដ្ឋានដែលមានចាចំណីអាហារគ្រប់គ្រាន់បាទចំណីឬក៏សារធាតុចិញ្ចឹមគ្រប់គ្រាន់ហ្នឹងចាមានសំណើមគ្រប់គ្រាន់ហើយនឹងចាទទួលបានពន្លឺគ្រប់គ្រាន់ចាបាទអញ្ចឹងតាមរយៈនៃការពិសោធន៍នេះគឺក៏យើងអាចដឹងដែរថាចំណីអាហារដែលយើងបរិភោគរាល់ថ្ងៃនេះក៏ជាមជ្ឈដ្ឋានដែលធ្វើឲ្យបាក់តេរីហ្នឹងដុះលូតលាស់ល្អដែរចាចាហើយចំណីអាហារទាំងឡាយណាដែលបាក់តេរីដុះលូតលាស់នៅលើនោះអញ្ចឹងធ្វើឲ្យចំណីអាហារនោះទៅជាជូរផ្អែមចាហើយប្រសិនបើយើងបរិភោគចំណីអាហារទាំងនោះដែលមានលក្ខណៈជូរផ្អែមហ្នឹងគឺវាអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់យើងចាចាបាទអញ្ចឹងដូច្នេះយើងអាចថែរក្សាចំណីអាហាររបស់យើងរាល់ថ្ងៃហ្នឹងគឺយើងអាចទុកនៅក្នុងទូទឹកកកឬក៏យើងអាចកម្ដៅចាចាបាទចាអញ្ចឹងចំពោះចាបាក់តេរីចាមិនមែនដល់តែទុកទុះដល់មនុស្សយើងទេចាមានបាក់តេរីមួយចំនួនក៏ចាផ្ដល់ផលប្រយោជន៍ដែរចាដូចជាបាក់តេរីចានៅក្នុងវិស័យឧស្សាហកម្មគឺវាជួយចានៅក្នុងការបំលែងចាស្រាបៀចាហើយនឹងបាក់តេរីដែលជួយរក្សាគុណភាពចំណីអាហារនៅក្នុងចំណីអាហារគ្រឿងកំប៉ុងដែរចាហើយនៅបាក់តេរីដែលជួយនៅក្នុងកសិកម្មហ្នឹងក៏មានដែរដូចជាចាបាក់តេរីនៅក្នុងកំប៉ុងឬសណ្ដែកហ្នឹងគឺវាជួយបំលែងចាអាសូតដើម្បីឲ្យរុក្ខជាតិហ្នឹងអាចស្រូបយកចាមកស្រូបយកមកប្រើប្រាស់បានចាចាអញ្ចឹងប្រសិនបើយើងធ្វើការពិសោធន៍ជាមួយនឹងទឹកឆ្អិនវិញថាតើបាក់តេរីអាចលូតលាស់បានល្អដូចដែលយើងបានអនុវត្តជាមួយនឹងទឹកឆៅនេះដែរឬទេបាទអញ្ចឹងសូមសាកល្បងទាំងអស់គ្នា